តើពេលណាស័កសមក្នុងការយកប្តីប្រពន្ធឬក៏រៀបការពេលដែលស័កសមក្នុងការយកប្តីប្រពន្ធឬរៀបការទីមួយគឺថាសម័យខ្លួនទាំងពីរអ្នកនឹងត្រូវដល់វ័យគ្រប់ការតល់តែដល់វ័យគ្រប់ការទៅបសុខភាពស្មារតីចិត្តគំនិតអេរយាបទប្រព្រឹត្តទៅដោយការសំរុំឬក៏គួសសម្ដឹងអំពីការរួមរស់នៅជាមួយគ្នាហើយចេះថែទាំ សកលភាបរបស់គ្នាទៅវិញទៅមកដែលมันប៉ះពាល់ទៅដល់វិស័យផ្សេងទៀតដែលមានការពាក់ព័ន្ធនឹងគ្នាទាំងសុខភាពទាំងប្រប័យន័យទាំងដំណៀមតំលាប់ទាំងស្មារតីទាំងចិត្តគំនិតលក្ខណៈលក្ខណ៍ទី2ត្រូវមានលទ្ធភាពនិងឱកាសដ៏ត្រឹមត្រូវដ៏សមរម្យបានន័យថាទាំងពីរអ្នកនឹងមិនមែនប្រខំគ្នាទេប៉ុន្តែប្រមព្រៀងគ្នាយល់ព្រមជាមួយគ្នាដឹងគ្នាយ៉ាងពិតប្រាកដដឹងខុសដឹងត្រូវដឹងអំពីរឿងរ៉ាវផ្សេងៗទៀតដែលមានការពាក់ព័ន្ធទៅនឹងសម័យជំនាន់ តើថ <lightweight> ាអ pues ្នក clearfix គាត pues ់ម like ានបញ្ហាសុខភាពគាត់មានជំងឺឆ្លងគាត់មានមេរោគឆ្លង គាត់មានបំណុលច្រើនគាត់មានសាវ ዳ មិនល្អគាត់ជាមនុស្សដែលមានភាពទុច្ចរិតហើយម្ខាងទៀតមិនបានដឹងជាងការប្រំប្រែងគ្នានេះត្រូវតែជាការប្រំប្រែងគ្នាប្រកបដោយការយល់ដឹងដឹងពិតប្រាកដអំពីសាវ ዳ ទី3ត្រូវមានសមត្ថភាពក្នុងការចិញ្ចឹមគ្នាឬក្នុងការត្រូវត្រង់ជីវភាពគ្រួសារឲ្យមានភាពល្អប្រសើរឲ្យរស់នៅក្នុងសេចក្តីថ្លៃថ្នូរពិតប្រាកដកុំឲ្យការហើយឬក៏បានគ្នាជាប្តីប្រពន្ធហើយស្រាប់តែអត់មាន លទ្ធភាពសមត្ថភាពក្នុងការចចាំគ្នាឬថាដាក់បន្ទុកទៅដល់ឧបករណ៍ម្ដាយឬគ្រួសារទៀតផងហើយនៅពេលដែលមានកូនមានចៅតើត្រូវគិតយ៉ាងដូចម្ដេចបើសិនជាมันមានសមត្ថភាពផងនោះប៉ះណាយើងអាចនឹងរៀបការជាមួយគ្នាទាំងដែលអត់មានលុយ ប៉ុន្តែយើងត្រូវតែមានសមត្ថភាពក្នុងការធ្វើការឬក៏ប្រកបអាជីពណាមួយដែលអាចចិញ្ចឹមគ្នាបានដែលអាចត្រុសត្រងជីវភាពគ្រួសារបានធ្វើបែបនេះតើបបានដកបន្ទុកឬក៏ជួយអភិវឌ្ឍសង្គមយ៉ាងឥតប្រកាត់ដោយផ្ដើមចេញពីការរៀបចំគ្រួសាររបស់ខ្លួនឲ្យមានភាពល្អប្រសើរឡើងនោះសង្គមក៏មានភាពល្អប្រសើរឡើងពីព្រោះគ្រួសារនីមួយៗគឺជាកោសិកានៃសង្គម